តួស្រីរបស់យើងសម្ដែងដោយ Airi Kijima ដោយសាររឿងមួយហ្នឹងគឺនិយាយអំពីអាតួប្រុសរបស់យើងហ្នឹងធ្វើការជាមួយតួស្រីដែលជាចៅហ្វាយនាយហ្នឹងគឺតួស្រីយើងហ្នឹងកាចសាហាវតែម្ដងអាតួប្រុសយើងធ្វើអីក៏មិនដែលត្រូវចិត្តគឺខុសចិត្តហើយតួស្រីយើងហ្នឹងគឺឲ្យតែឃើញមុខតួប្រុសហ្នឹងដូចឃើញភ្លើងអញ្ចឹងគឺគ្រាន់តែឃើញភ្លាមឆេះញ៉ាវអានោះធ្វើអីក៏មិនចេះត្រូវចិត្តហៅមកស្ដីឲ្យមិនថាការងារអ្វីដែលដាក់ឲ្យទៅគឺធ្វើទៅមិនដែលត្រូវចិត្តតួស្រីយើងម្ដងណាសោះហើយមិនត្រឹមតែមិនត្រូវចិត្តហៅមកស្ដីឲ្យបន្ទោសជន់ឈ្លីគឺសឹងតែថាមើងងាយដូចអាតួប្រុសហ្នឹងមិនមែនមនុស្សអញ្ចឹងដូចធូលីដីអញ្ចឹងញាក់សាច់តែម្ដងអានោះដល់ទៅពេលអញ្ចឹងហើយក៏មានការណែនាំពីមិត្តភ័ក្តិរបស់វាឲ្យវានឹងសម្រាយអារម្មណ៍ខ្លះទៅវាមាន website ល្អល្អអញ្ចឹងណាអានោះក៏បានឃើញចូល website ហ្នឹងឯងហៅអ្នកម៉ាសាមកដល់បន្ទប់ហ្នឹងហើយម៉ាសាយើងដឹងហើយមកដល់បន្ទប់ហ្នឹងមានអីមកត្រូវចិត្តហ្មងពេលណា relax អើយ relax សាហាវដល់តើមានការលមួលចុះលមួលឡើងក៏មានការសុំដោះម៉ាស់ចម្លែកថាម៉េចក៏បានចាប់បាច់ពាក់ម៉ាស់ភ្នែកអញ្ចឹងណាដល់ទៅពេលដោះម៉ាស់ភ្នែកខ្វាច់ទៅបានដឹងថាអឺនេះញាក់សាច់តួស្រីយើងមានការងារ part time ដែរអានោះมันអាចបដិសេធបានដល់ចឹងហើយសេវាកម្មហ្នឹងគឺអានោះបែកខ្ចាយទ្រុលតែម្ដងអាសូមបស្វែងរកជួយលើកឡើងជាលកោបញ្ចូលជុំភ្លេចចុច like ចុច follow ផង។